Come back to my video lesson. So today I'm going to talk about ed adjective and ing adjective. Okay, ថ្ងៃនេះខ្ញុំនឹងនិយាយពីគុណនាមបញ្ចប់ទៅដោយ ed និងគុណនាមបញ្ចប់ទៅដោយ ing យើងហៅថា ed adjectives និង ing adjectives. Okay. ចឹងតើគុណនាមដែលបញ្ចប់ទៅដោយ ed និង ing នោះវាខុសគ្នាបែបម៉េចហើយលក្ខណៈនៃការប្រើប្រាស់របស់វាដូចម៉េចហើយពាក្យហ្នឹងទៅចាំថាវាមានមួយគូគ្នាវាណាដូចជាពាក្យ tired ទៅជា tiring excited exciting interested interesting bored boring disappointed disappointing អូខេមិនមែនមានតែប៉ុណ្្នឹងទេក៏ប៉ុន្តែខ្ញុំលើកយកមកនេះដើម្បីគ្រាន់តែជាគោលមួយសម្រាប់ឲ្យបងប្អូនយល់ថាតើពេលណាយើងប្រើ ed ពេលណាយើងប្រើ ing ឥឡូវយើងមើលខ្លឹមសាររបស់វាសិនណា tired មានន័យថានឿយហត់អស់កម្លាំង tiring ក៏ចឹងដែរណាអូខេ excited រំភើប exciting រំភើបដែរណាអញ្ចឹងពាក្យហ្នឹងប្រែដូចគ្នាទេ interested ចាប់អារម្មណ៍ interesting គួរចាប់អារម្មណ៍ bored ធុញទ្រាន់ boring គួរឲ្យធុញទ្រាន់ disappointed ខកចិត្ត disappointing គួរឲ្យខកចិត្តក៏ខាងនេះយើងប្រើពាក្យគួរឲ្យទៅណាគួរឲ្យនឿយហត់ tiring exciting គួរឲ្យរំភើប interesting គួរឲ្យចាប់អារម្មណ៍ boring គួរឲ្យធុញ disappointing គួរឲ្យខកចិត្តណាអញ្ចឹងពាក្យនេះមិនអាន interesting ទេ interesting interesting ណាវាតាប់3ព្យាង្គទេ interesting អូខេ interesting 3ព្យាង្គ interested អូខេអញ្ចឹងត្រឡប់មកវិញថានៅពេលដែលយើងប្រើគុណនាមបញ្ចប់ដោយ ed គឺយើងចង់និយាយអំពីអារម្មណ៍របស់អ្នកនិយាយអារម្មណ៍របស់ speaker ផ្ទាល់អារម្មណ៍ហ្នឹងគឺចេញពីអ្នកនិយាយអូខេឧទាហរណ៍ថាខ្ញុំអស់កម្លាំងសួរថាណាអ្នកអស់កម្លាំងគឺខ្ញុំអ្នកអស់កម្លាំងមែនទេអញ្ចឹងគឺវាកើតចេញពី speaker នោះអញ្ចឹងយើងប្រើគុណនាមបញ្ចប់ដោយ ed យើងអាចនិយាយថា I feel tiring ទេអូខេពីព្រោះអ្នកដែលអស់កម្លាំងគឺ I អញ្ចឹងយើងត្រូវប្រើ I feel tired I am tired អូខេអញ្ចឹងកាលណាអារម្មណ៍នឹងផុសចេញពីអ្នកនិយាយសកម្មភាពនោះចេញពីអ្នកនិយាយគឺយើងប្រើគុណនាមបញ្ចប់ទៅដោយ ed អូខេឥឡូវយើងមើលឧទាហរណ៍មើល I feel tired today ថ្ងៃនេះខ្ញុំនឿយហត់មានអារម្មណ៍ថានឿយហត់អញ្ចឹងសួរថាណាអ្នកនឿយហត់គឺ I អ្នកនឿយហត់មែនអត់អញ្ចឹងយើងត្រូវប្រើគុណនាមបញ្ចប់ទៅដោយ ed បើយើងប្រើថា I feel tiring អានឹងខុសហើយអត់ត្រូវអត្ថន័យទេវាចូលន័យផ្សេងមិនteacher អត់បកស្រាយខ្ញុំអត់បកស្រាយទេអូខេឥឡូវយើងមើលនេះឧទាហរណ៍នេះ My job is tiring ការងាររបស់ខ្ញុំគួរឲ្យធុញអញ្ចឹងការងារខ្លួនឯងវាចេះធុញទេអញ្ចឹងការងារវាអត់មានអារម្មណ៍ទៅធុញទេមិនអញ្ចឹងអញ្ចឹងយើងអត់និយាយថា My job is tired ទេគឺ My job is tiring ពីព្រោះយើងមើលនេះអាការងារហ្នឹងវាផុសចេញជាអារម្មណ៍មួយនឿយហត់អត់វាអត់ទេអញ្ចឹងយើងប្រើ tiring បើសិនជាអត់យល់នៅអ្វីដែលខ្ញុំបញ្យល់បែបនេះត្រូវចំណាំថាកាលណា something គឺប្រើ tiring អាគ្មានជីវិតអាគ្មានជីវិតដែលអត់មានជីវិតអត់មានអារម្មណ៍គឺយើងប្រើ ing តើនេះចឹងអូខេអត់មានជីវិតអត់មានអារម្មណ៍នោះShe is interested in speaking នាងចាប់អារម្មណ៍លើការនិយាយអញ្ចឹងអ្នកចាប់អារម្មណ៍គឺនាងអ្នកចាប់អារម្មណ៍មិនអញ្ចឹងយើងប្រើ interested មិនមែនប្រើ interesting ទេដល់ពេលមើលនេះ Her speaking is interesting ការនិយាយរបស់នាងគួរឲ្យចាប់អារម្មណ៍អញ្ចឹងការនិយាយវាចេះមានអារម្មណ៍ទេវាគ្មានជីវិតទេមិនអញ្ចឹងវាគ្មានជីវិតវាគ្មានអារម្មណ៍ទេអញ្ចឹងយើងប្រើ interesting អូខេ I am bored with the lesson
ខ្ញុំធុញទ្រាន់នឹងមេរៀនមិនមែន I am boring ទេ The lesson is boring ឃើញទេមេរៀនវាចេះធុញខ្លួនវាអីវាបើមេរៀនអត់មានអារម្មណ៍ហ្នឹងមេរៀនអត់មានជីវិតហ្នឹងអញ្ចឹងយើងនិយាយថា the lesson is boring បើយើងប្រើថា I am boring គេដើរចេញហើយពីព្រោះយើងមនុស្សគួរឲ្យធុញតោះនេះអញ្ចឹងសរុបមកវិញកាលណាយើងប្រើ ed គឺអ្នកនិយាយនោះជាអ្នកមានអារម្មណ៍ផ្ទាល់ផុសចេញពីអ្នកនិយាយនោះអូខេនៅពេលដែលយើងប្រើ ing គឺតាក់ទងទៅនឹងអ្វីមួយដែលគ្មានជីវិតដែលគ្មានអារម្មណ៍អូខេដែលគ្មានជីវិតដែលគ្មានអារម្មណ៍ឧទាហរណ៍ទៅជា her speaking អញ្ចឹងណាវាគ្មានជីវិតទេឥឡូវខ្ញុំឲ្យជាឧទាហរណ៍មួយឲ្យអ្នកទាំងអស់គ្នាជ្រើសរើសថាតើអ្នកទាំងអស់គ្នាអាចយល់នៅមេរៀននឹងដែរអត់ The city is ចុចinteresting ហើយមួយទៀត interested តើចម្លើយជ្រើសរើសមួយណាអូខេ so what is the answer the city is interesting អូខេមិនមែន interested ទេហេតុអីពីព្រោះ city វាដែលមានជីវិតអីវា city វាដែលមានអារម្មណ៍អីវាអូខេអញ្ចឹងយើងប្រើ interesting មាន the city ហ្នឹងវាគួរឲ្យចាប់អារម្មណ៍គឺមនុស្សទេដែលចាប់អារម្មណ៍ទៅលើ city ហ្នឹងលក្ខណៈខុសគ្នាគឺកន្លែងហ្នឹងឯងអញ្ចឹងពេលដែលយើងយល់មេរៀននេះយើងអាចទៅធ្វើលំហាត់ណាដែលពាក់ព័ន្ធទៅនឹងគុណនាមបញ្ចប់ដោយ ed គុណនាមបញ្ចប់ដោយ ing បានដោយទំនុកចិត្តអូខេ so if you don't understand just watch it again and again and if you still don't understand okay place your comment down I will answer to your comment okay so thank you see you in the next video